ចាក់អសរជ័យអស់ទោះហើយមួយនេះមើលបងរៀងនេះខំមែនតើណាត្រៀមកាត់មេបងដឹកមកមើលខ្នងពីក្រោយវាផ្លែបោកអស់ទោះហើយបោកមួយនេះនឹងប្រហែលគីឡូបោកធំមែនដែរបងប្អូនអើយបាទបាទខ្មែរឥឡូវកម្រមានណាធំធំចេះមើលជើងក្រោមវាជើងក្រោមវាគឺធំធំល្អណាស់ពោះវាចូល1ម៉ែត្រ1ម៉ែត្រ7ហើយបើបោកវិញចូល1ម៉ែត្រ8ដល់ក៏បោកនៅកាយឋានបាទបោះហ៊ីហាវករេ9 999នេះលេខទូរស័ព្ទរបស់គាត់បងប្អូនតើការកាត់ពូជអីនេះបាទគឺមានបាទគាត់មានច្រើនណាតម្លៃបើកាត់ឥឡូវដូចជាគាត់គិតយ៉ាងធូរធូរដែរទេវិឈរអែនស្អាតនោះទម្រង់វិឈរស្អាតមែនតើឡើងដូចឡើងសាច់ជាងមុនឡើងសាច់ញាត់សាច់ជាងមុនឡើងពេញហ្នឹងឡើងមើលទៅពេញបឹបហ្មងឈរអឺតដល់ដបលើបាត់ក៏ឈរបោកក៏ទៅឲ្យបោកឡើងមែនតើហ្មងបោក
បាទអូបងឥឡូវតែពីស្គាល់រៀមដល់អូមើលមានបោកបែបហ្នឹងបោកសាហាវដល់ហើយអត់មានទេបោកនេះធំបោកចូល50គីឡូហ្នឹងបងមកអូនមកខយនិយាយរឿងថានេះមើលចង់ជុំកឡងចង់ជុំកឡងមិនហ្មងវាអេមឡាញ់ហ្នឹងយកបាទវាយ៉ាងអេមឡាញ់ហ្នឹងបន្តិចដល់ពេលហុញបងពីខយមកវាពេញនឹងកន្លែងហ្នឹងវិញអញ្ចឹងផែននៅស្រុកយើងឡូវផែននេះក៏បាក់រហោដែរបងងាយទេមកអោយសាច់ពេកអើយសាច់ពេកអោយញ៉ាំសាច់ពេកលោកមេមកមួយនេះអាចយកស្ពាមកច្រើនទុកសិនក៏បានដែរបងតែពេលបន្តិចទៀតទៅមិនងាយណាយើងអាចយកស្ពាមផលិតទុកបកកទុកយើងយកទុកឲ្យច្រើនទៅតែតិចទៀតគាត់ដល់ពេលត្រូវការបកកាត់អីបាននេះវាមិនថិតថេររហូតអញ្ចឹងយើងមានបកកស្ទុកស្ពាមទុកទូបាទៅបាត់កណ្ដៅស្ពាមវាដែរសាសវណ្ណកងគីនោះបងឯងខ្ញុំធ្លាប់ស្គាល់អារ៉េមបូមួយធំមកអារ៉េមបូកាលហ្នឹងកូនអាសវណ្ណកងគីហ្មងខ្ញុំធ្លាប់ដាក់អារ៉េមបូនៅប៉ាំងកស័យហ្នឹងបាទវែងខ្លួនវាវែងទៀតហ្នឹងវែងវែងជ្រៅជ្រៅដែរវាមិនខ្ពស់ទេវាអត់ខ្ពស់តែចេះឥឡូវបកាត់ម៉ានហ្នឹងកាត់ម៉ានឡើងបកាត់ឡើងបាទតែថាកាត់វានិយាយខ្ញុំទៅឥឡូវយើងអាចបកាត់ទៅទីចង់ទុយកស្ទាមបាទបើបានយកស្ទាមបកកទុកឲ្យច្រើនហ្នឹងទីទៀតទៅសល់គាត់មកផ្ដាច់ដាក់ឲ្យទៅទូទល់ហើយតែឥឡូវយើងចង់ឲ្យស្ទាមវិញព្រោះណាគាត់ទៅគូយើងថាទេបាទហើយងាយទេបាផិនភាកឥឡូវស្រុកខ្មែររសេរីបែបនេះងាយហោទេអានេះអាយុកាន់តែយើងច្រើនទៅកាន់តែស្អាតទៅស្អាតទៅកាន់តែពេញសាច់ហ្មងបើមានគេសួរហ្នឹងមកយកស្ពាមតែអត់មានអ្នកសួរបកាត់យកអានេះសោះផុសច្រើនដែរហ្នឹងមានគេសួរគេបកាត់អឹបខ្ញុំឡើងមកយកភ្លាមបើអស់ទោះហើយបាទៅរកទៅរកបានផែននេះអ្នកឆ្លាញ់បាខ្មែរ